gain មិនមែនជាការគ្រប់គ្រងទៅលើអីគេលុបលីមទេអាណាជាលុបលីមលុបលីមខាងសង្គមបងនេះពីថ្ងៃនេះតទៅ gain មិនមែនគឺមិនមែនគឺជាការគ្រប់គ្រងទៅលើបោលុបលីមទេបាទនៅខ្លះគិតថា gain នឹងលីមដូចដូចគ្នាបាទមកដូចគ្នាគេអត់បកកើតមកពីកាត់តែមួយមកបានគេកាត់តទៅពីយុគបាទបាទអញ្ចឹងអាហ្នឹងយើងនឹងដឹកឲ្យតោះសាលាវគ្គមុនគាត់អត់មករៀនទេហើយគាត់អត់នៅឆ្ងាយឯគាត់សួរយើងគាត់ឆាតមកយើងថាលោកគូ ចុះឈ្មោះខ្ញុំដែរដែរដែរអញ្ចឹងទៅក៏អត់មករៀនទេដល់ពេលដល់ថ្ងៃក៏អត់មកដែរដល់ពេលនោះទៅគាត់មានថ្ងៃក្រោយហ្នឹងក៏មានបញ្ហាមិនឯងក៏ដឹងតែទៅសួរយើងរហូតគំតែក៏អត់ប្រមលះបងពេលក៏អត់អត់មកទេនិយាយថាគាត់គាត់ថាមកធ្វើអីមកនាំមកខ្មាស់គេនាំអីអញ្ចឹងក៏គិតថាមកចូលរួមចូលអីអញ្ចឹងណាបែរអញ្ចឹងខ្ញុំសុំទោសដែរអញ្ចឹងរង់វីដេអូខ្ញុំដែរខ្ញុំឡាយចប់គឺខ្ញុំមួយម៉ោងឬពីរម៉ោងក្រោយគឺខ្ញុំ ខ្ញុំលុបចោលហើយបានអញ្ចឹងសម្រាប់បងប្អូនយើងនេះយើងយល់គ្នាអញ្ចឹងបងប្អូនឯមកទីនេះអឺមើលឡាយហើយនឹងមកផ្ទល់មកផ្ទល់វាល្អជាងរសាតែយើងមកផ្ទល់យើងអាចស៊ូគ្នាអាចជែកគ្នាអាចអីស្វែងយល់ជាមួយគ្នាច្រើនបាទតោះឥឡូវយើងចាប់ដើមទៅជាមួយគ្នាការដែលយើងជួបជុំទីនេះគឺយើងនិយាយបដោតច្រើនទៅលើឡាយសម្រាប់យើងសោនសម្រាប់យើងឡាយមិនមែនសោនសម្រាប់ដែលយើងយកទៅធ្វើស្ទូឌីយោឬអីទេអញ្ចឹងកុំច្រឡំ គឺយើងរៀនហើយយើង focus ទៅលើតែ sound line ទេអញ្ចឹងបងប្អូនអឺតែមើលតាម live យើងគាត់ចូលច្រឡំអញ្ចឹងណាព្រោះមានតែខ្លះគាត់ឆាតសួរយើងមិញដែរគាត់ថាគ្រូនឹងត្រូវជាមួយខ្ញុំស្ទິດຢູ່អត់តាមពិត100%គឺវាត្រូវហើយខ្ញុំថាយើងអត់បដោតទៅលើការដែលយើង set up ឬ set ຢູ່ទេគឺយើងនិយាយអំពីលើ sound line តោះបាទយើងប្រើលើ mixer យើងឃើញ gain ចេះតែមូលចេះតែអីចឹងទៅអញ្ចឹងខ្ញុំបញ្យល់ឲ្យយើងដឹងថាតើ gain ហ្នឹងមានន័យយ៉ាងម៉េចបាទ gain បើយើងនិយាយទៅ gain នេះខ្ញុំនិយាយនេះ gain ដូចជាទ្វារមួយចឹងសំខាន់ណាស់នៅក្នុង mixer យើងអញ្ចឹង gain ស្ថិតនៅក្នុងអីគេ gain ស្ថិតនៅក្នុង input section ដែលយើងរៀនពីម្សិលសាមញ្ញសាមញ្ញយើងបាននិយាយខ្លះៗយើងហើយបាទអញ្ចឹងថ្ងៃនេះយើងនិយាយជាបឋមបាទអញ្ចឹង gain នេះវាដូចជាទ្វារមួយដែលយើងចាប់ផ្ដើមដំណើរការតបងនៅលើ mixer របស់យើងអញ្ចឹងចំណាំប្រសិនបើ gain យើងប្រើអត់ត្រូវវាអីគេវាទៅធ្វើឲ្យមានអតិពលទៅលើ អ្នកដតៃផ្សេងផ្សេងនៅលើមីកមីកស៊ើអូខេ affect to all អីគេ everything អញ្ចឹងហ៎បាទនៅលើមីកយើងអញ្ចឹងបើសិនជា gain យើងប្រើអត់ត្រូវវានឹងធ្វើឲ្យសម្លេងទាំងអស់នៅលើមីកស៊ើខូច gain និង volume ខុសខុសគ្នាអញ្ចឹងកាត់ចំណាំមួយមកបាទ គឺ gain ដូចជា trivial មួយដែលយើងចូលទៅប៉ុន្តែសួរថាតើក្នុងការដែលខ្ញុំបើក gain ហ្នឹងហើយ volume ហ្នឹងគួរបើកយ៉ាងម៉េចចំហ៊ានដំបូងនៅពេលយើងចាប់ផ្ដើមយើងត្រូវកំណត់ gain ឲ្យហើយតោះនេះឧទាហរណ៍បើយើងបើយើងបើកក្នុង mixer យើងមួយ channel ណាមួយយើងជាធម្មតាយើងតែងតែអីគេយើងតែងតែ mood gain មកទាំងទាំងអស់តែបងប្អូនខ្លះក៏អាចបានធ្វើអ៊ីចឹងដែរ gain ហ្នឹងវាបើកមកច្រើនហើយហើយ តែពេលគាត់ដាក់ចូលទៅគាត់គាត់នរុញវាលីមតិចមកវាធ្វើឲ្យសម្លេងវាផ្ទុះខ្លាំងអត់ឬខ្លាំងអត់អញ្ចឹងចំណាំកន្លែងហ្នឹងពេលដែលយើងចាស់ផ្ដើមប្រើ gain យើងយើងត្រូវកាយគេបន្តថយសិនគំតែมันអាចมันបាច់ចាំមកថយទាំងអស់ទេគាត់បើថយវាមកចិត្តអស់ទៅហើយចាំរុញវាលីមហើយក្រោយឡើងចាំយើងខ្លឹងអីគេ gain តោះ gain ជាធម្មតាយើងអាចប្រើវាលឹះពីម៉ោង12បានតិចអីគេម៉ោង12ម៉ោង12មានន័យថាអីគេកណ្ដាលចេះបាទ អញ្ចឹងបើសិនជាគេតយើងមកហូសអានេះមានមកដល់ម៉ោង1ម៉ោង2ម៉ោង3ម៉ោង4អញ្ចឹងបើយើងមកកាន់តែខ្លាំងសោតយើងកាន់តែខូចកាន់តែបែកបាទហើយបើយើងក្រម៉ោង12វាធ្វើអសោតយើងកាន់តែឯគេកាន់តែដកកំដកកម្លាំងប៉ុន្តែសួរថាបើសិនជាខ្ញុំមិនបាច់បើម៉ោងខ្ញុំបិទម៉ោងបិទក៏នៅតែឮដែរម៉ៃយើងហ្នឹងនិយាយក៏នៅឮតែសួរថាយើងមានកម្លាំងអត់អត់ទេបាទអញ្ចឹងក្នុងការដែលយើងប្រើយើងចាប់ដើមដំបូងយើងត្រូវមើលសិន មិនចេះតែដ ਾਊ តហើយបើកយកតែម្ដងទេយើងត្រូវមើលថាតាមីកសឺយើងជាប់ gain out តា gain នឹងខ្ពស់អត់តោះណាបាទហេតុផលហ្នឹងហើយដែលខ្ញុំចង់ខ្ញុំទាញយកមករំលឹកឡើងវិញបាទបងអូននេះសំខាន់ណាកាលណាបងអូនដឹងអាហ្នឹងច្បាស់ទេបងអូន live sound ទៅមានបញ្ហា live ចូលទៅ OB មានបញ្ហា live ទៅទូទូស្អីមានបញ្ហាដោយសារ gain ហ្នឹងឯងហើយខ្ញុំឃើញបងអូនខ្លះក្នុងតាមប៉ុស្មួយចំនួនបាទខ្ញុំធ្វើការជាមួយគាត់ពេលលេង concert អីខ្ញុំឃើញគាត់ព្រើចេះ gain នេះគាត់បើកខ្លាំងហ៎ gene នេះគាត់អាចបើកអាចមក1ម៉ោង2ប៉ុន្តែអា volume របស់គាត់នេះគាត់បាច់តិញល្អអត់គាត់តែมันអ่อนបែកហ្នឹងបានដឹងថាបែកភាសាយើងបានយល់យើងបានស្វែងយល់ពោវាមែនទេចុះប្រទីហោះយើងអាចបានរៀនយើងអត់ដឹងយើងចេះតែស្មានដល់ពេលយើងឆ្ងល់បាយមកពីអីយើងអត់ដឹងទេបាទអញ្ចឹងអា gene នេះមុននឹងលេងយើងកិលាក់វាមកសិន ហើយយ okay. ើងរុញពលិមចំដាពលិមវាមានអីគេណកណកម៉ាល់យើងសែនេះមកសិនហើយយើងចាំបញ្ហាហ្គែនហៅហ្គែនមើលថាកម្លាំងវាធម្មតាហើយអូអូខេអញ្ចឹងមួយទៀតកອດមួយទៀតមកសម្រាប់ម៉ៃយើងនិយាយ vocal ម៉ៃ vocal បងប្អូនធ្លាប់ឮទេយើងតែនិយាយថាម៉ៃនេះតឹងពិបាកឈៀងណាត្រូវអត់ធ្លាប់ឮទេ បាទអញ្ចឹងម៉ៃកាលណាយើងតឹងឬធូជំនន់មុនយើងតែងតែឲ្យអីគេទៅវាដើម្បីឲ្យនិយាយទៅត្រង់ធូវាបើអីគេបាទកាលពីមុនយើងមានតែអីគេតែហើយមិតហើយនឹងឡូអញ្ចឹងបងប្អូនតែងយល់ច្បាស់ថាកាលណាយើងចង់ឲ្យម៉ៃយើងធូយើងបើកអីគេបើកមិតឲ្យខ្លាំងបាទនេះមិតបាទអញ្ចឹងចំណាំមួយទៀតមិតបើកាលណា the more mit កាសោននឹងតែជាម៉ាត់ឌីអញ្ចឹងមានន័យថា sound អត់ល្អហ៎អញ្ចឹងមິດគេលេងខ្លាំងអត់អត់ទេកាលណាយើងបើកម៉ៃតកតងតឹងម៉ៃយើងធូឬតឹងគឺតកតងទៅរឿង3នៅក្នុងនឹងសំខាន់សំខាន់ទី1កំអាកត់ខ្ញុំបញ្យល់សិនដល់សារតកតងនឹង gain បាទហើយបងប្អូនមានចំណួរទុកក្នុងចិត្តសិនតើឬក៏កត់សិនទៅចង់មកខ្ញុំឲ្យយើងសួរបាទទី1តកតងនឹងម៉ៃយើងតឹងឬធូឬប្របាកគឺទី1តីគេតកតងនឹងគេធុំជាងគេបង បងរត់ថាអីគេ? Gain បាទទី2អីគេ?បាទទី2យើងរៀនសន្មាញ់អីគេ?បាទយើងលេង gate អីគេ?ជ្រុលជ្រុលពេកឬក៏មួយទៀតតក្កតងនឹងអីគេ?យើងដាក់មួយទៀតមក compressor តិចៗខ្ញុំបញ្យល់បន្ថែមបាទអញ្ចឹងយើងលឿនលឿនបន្តិចមកនេះពេកតាទី3អីគេ?ទី3តក្កតងតក្កតងនឹងអី?ដែរខ្ញុំប្រាប់តិចៗខ្ញុំនឹងប្រាប់យើងថាយើងគួរធ្វើយ៉ាងម៉េចតក្កតងនឹង G អីគេ? ជា EQ បាទហើយបើយើងនិយាយទៅក្នុង EQ នេះបើយើងនិយាយទៅឲ្យតកតមួយទៀតតតក្នុង EQ ហ្នឹងខ្ញុំក៏អឺអឺមិនប្រាប់ក៏បានដែរយើងដឹងហ៎បើយើងប្រើម៉ៃមួយយើងយើងលេខ EQ ហើយហើយអញ្ចឹងចំណុចទាំងអស់ហ្នឹងដែរបងបងគិតថាម៉ៃយើងតឹងឬធូរក្នុងពិបាកឬកងឬសោតអត់ល្អនៅក្នុងកន្លែងយើងគឺត្រូវសិក្សាហ្នឹងតែស្វែងយល់ពីអាហ្នឹងសិនអញ្ចឹងសោតទាំងអស់ដែលយើងរៀប sound ដែលយើងរៀបនៅក្នុង hall នៅក្នុង conference room នៅកន្លែងណាក្ដោយបងប្អូនត្រូវគិតទីមួយគឺអីគេចំណុចសំខាន់ជាងគេគឺទីមួយអីគេ gain គិត gain សិនអញ្ចឹង gain គឺជាច្រកទ្វារមួយតបងគេបំផត់ចូលទៅក្នុងអីគេមីក ser អញ្ចឹងបានថារាល់ mixer ទាំងអស់គេប្រើពាក2កន្លែងបេតុងហ្នឹងគេប្រើពាកអីគេគេពាកពាក gain ឬក៏ប្រើពាកអីគេប្រើពាកថា trim ប្រយ័ត្នអត់ដឹងកន្លែងនឹងអីគេគេដាក់អសអញ្ចឹងគ្រូគាត់បរៀនតហ្គែនអានេះໃຊ້គេមកមួយទៀតហើយបាទអញ្ចឹងអានេះគឺដូចដូចគ្នាតោះណាបាទអញ្ចឹងបើសិនជាសោនយើងនេះសោនយើងនេះចាប់ផ្ដើមអីគេសោនយើងចាប់ដើមតាំងគឺរសារតហ្គែនយើងលេងអត់តនអត់តនត្រូវបាទអញ្ចឹងផ្ោះចាប់ផ្ដើមអឺចាប់ផ្ដើមអឺតําពត់អឺយើងក៏បានណា បថយ gain ឥឡូវក៏បថយ gain មកខ្ញុំខ្ញុំនិយាយធម្មតាបថយអំខ្ញុំថយច្រើនពេកបាទអញ្ចឹងខ្ញុំមានអារម្មណ៍ខ្ញុំហត់ណាស់ខ្ញុំនិយាយដូចថប់ដង្ហើមហ្មងដូចដូចមានបញ្ហាហ្មងយើងនិយាយពិបាកអះអញ្ចឹងបន្ថែម gain បន្តិចបាទអាឡូបាទនេះនៅក្នុងតឹងបន្តិចអត់តាន់ទេថែមតិចទៀតអាឡូអញ្ចឹងបាទបថយមកវិញយកធម្មតាវិញអញ្ចឹងបើខាងណា gain យើងថែមកាន់តែខ្លាំង sound យើងកាន់តែធੂក្នុងការនិយាយប៉ុន្តែ sound យើងកាន់តែ ឱកាសច្រើនកាន់តែអីគេកាន់តែមានបញ្ហាទៅលើសម្លេងគឺខូចបាទខូចនឹងខូចអីគេខូចនឹងមានន័យថាកាលណាយើងបើកហ្គេមខ្លាំងទៅយើងធ្វើឲ្យម៉ៃយើងមានកម្លាំងការចាប់នឹងកាន់តែកាន់តែខ្លាំងអញ្ចឹងអ្នកណានិយាយស្អីតិចក៏ចូលអឺសម្លេងស្អីក៏វាចូលហើយឱកាសមួយទៀតដែលសំខាន់គឺតាក់ទងទៅនឹងកងតែតែម្ដងអញ្ចឹងហើយបានពីគេគេសេរីម៉ៃគេត្រូវការនិយាយមកលមនិយាយធូធូលមឲ្យ អត់លឺពេកទេអត់តែចពេកទេអាហ្នឹងគេអូខេតតឡៃហ្នឹងហ៎បានតោះអញ្ចឹងបានអរគុណផ្ោះថយមកវិញលឺហ៎បាទងងឡៃងងឡៃធម្មតាមែនទេបែកហ៎អូខេតោះមួយទៀតកាលណាមកយើងនិយាយទ្រងថប់ថប់ទ្រងតឹងតឹងទងដាច់ដាច់ម្សិលមិញយើងបានហើយថ្ងៃនេះយើងល្ងាចនេះយើងនឹងនិយាយពី Jet Compressor ទៅលើឧបករណ៍ផ្ទាល់តែ តាមដោចបងចឹងតាកតូននឹងហ្គេតចឹងកាលណាហ្គេតយើងយើងហ្គេតខ្លាំងពេកទៅធ្វើសម្លេងយើងអីគេសម្លេងយើងផាត់ផាត់ផោយផោយនិយាយទៅអត់អត់ឆ្លាស់ទេអត់មានកម្លាំងទេព្រោះហ្គេតគឺអីគេកាត់សម្លេងទាំង lain ណាដែលនៅជុំវិញយើងមិនតែយើងកាត់កម្មតែខ្លាំងធ្វើសម្លេងរបស់យើងនឹងកាន់តែកាន់តែអស់ដែរបាទអញ្ចឹងចំណាំ lain ទាំងអញ្ចឹងកំប្រេសស័រយើងបាននិយាយគ្នាហើយយើងតម្លាក់កាន់តែខ្លាំងគឺសោរយើងកាន់តែតូចទៅតូចទៅមួយទៀត G EQ អញ្ចឹងចំណាំខ្ញុំមិននិយាយ G EQ នេះច្រើននៅក្នុង YouTube ដែរអញ្ចឹងជាធម្ម ត្រូវតើតតែអីគេ GEQ យើងនៅពេលដែលយើងបើកយើងត្រូវតើអីគេត្រូវតើ flat flat ចឹងឲ្យមាន E អត់ទេអត់មានទេបងហើយចាំខ្ញុំមកលើសិសេបាទចឹង flat អញ្ចឹងជិទូទៅតកតងនឹងដែរសាណារសោនយើងកាលណាយើងនិយាយទៅ gain យើងបើកត្រូវហើយ អើគេយឹងយើងធ្វើត្រូវហើយក៏តែសោននៅតែតឹងនៅតែអត់ស្រឡះដនសាអីគេដនសាការតែយើងលេងអីគេក្រាហ្វិកយើងអត់អត់ត្រូវបាទអញ្ចឹងបើសិនតែយើងលេង EQ បើយើងបើយើងលេង CQ ប្របានតិចតែបើយើងលេង PEQ ប្រហែលស្រួលត្រូវហេព្រោះ PEQ អត់ត្រូវការសំញាំទេវាមានអត់ច្រើនចកឹះហីវាអត់មានអត់កົບកឡូហីតែបើជា EQ វាច្រើនច្រានជាងអញ្ចឹងផែបងបងខ្លះផែជាច្រឡំសរ៉េមិនអីមិនអីអញ្ចឹងចាប់តាមកອດ កាន់ហើយយើងចាប់ដាក់ឡាយ sound ដំបូងបំផុត GEQ ឬក៏ PEQ ត្រូវតែដាក់ nok normal nok mall nok mall សិនបាទអានេះស្មើនឹង nok mall អា flat ហ្នឹងមិនបានខ្ញុំប្រូមនិយាយខ្មែរទៅអាហ្នឹងនិយាយយ៉ាងអីដល់សារគេនិយាយអញ្ចឹងเปรียบចែកគតិរបស់គេគេនិយាយ flat ចឹងឯងបាទអញ្ចឹង flat មានតែយើងដាក់វាឲ្យស្មើមានតែស្មើអញ្ចឹងដាក់ graphic យើងឲ្យស្មើសិនបាទក្រោយមកបានគេចាប់បានធ្វើការលើវាហើយ lain ហ្នឹងនៅ អញ្ចឹងការយើងចាប់តាមឡាយសោនមៃក្រូហ្វូនក៏ដោយឧបករណ៍ស្អីស្អីទាំងអស់ក៏ដោយគឺយើងដបងឡើយយើងដាក់អីគេបើដាក់យើងដាក់ជាជា flat ម៉ៃយើងនេះបាទតោះក៏វាយើងធ្វើ gain ហើយយើងធ្វើអស់ហើយថានៅបញ្ហាសោនទីមកអីគេជុងកាល graphic យើងនេះយើងទម្លាក់វាខ្លាំងខ្លាំងពេកបងប្អូនមានឆ្ងល់តែហេតុអីទេ graphic ပြាកចរិញនៅស្រុកយើងគេប្រើហ្មងយើងប្រើជាស្នែង ណាញ់កបីអញ្ចឹងចោះទីហោបាទអញ្ចឹងអានេះវា low អានេះអីគេ mid អានេះវា high បាទគាត់ graphic <Nhạc> គាត់ទាញទៅទាញចេះគាត់ឃើញរបស់គេទាញអញ្ចឹងហ៎បងអ្នកខ្លះទៀតថតថតរបស់គេមកឃើញមកគេនិយាយទៅយីដូចបុរសថតរបស់គេយកដាក់របស់យើងធ្វើតាមគេមែនទេបាទហើយភ្នាក់ងារគឺគាត់ចេះអញ្ចឹង ខ្ញុំបាននិយាយច្រើនដែរហើយអានឹងបញ្ហាហ្នឹងអញ្ចឹងបើសិនជាម៉ៃយើងសម្លេងយើងដែរតាក់តោងចាញ់ទៅអត់ឆ្លាស់ចាញ់ទៅមានអារម្មណ៍ថាហប់ចាប់យើងលេងដូចភ្លេងយុកែដែរប៉ុន្តែយើងលេងទៅវាអត់ឆ្លាស់ទេវាដូចមានអារម្មណ៍ថាដូចជាអ៊ូលក្នុងធូងយើងហ្នឹងតែនៅតែកន្លែងហ្នឹងតែមកដុំហ្នឹងវាតែណាឆ្ងាយអញ្ចឹងមើលឡើងវិញអាច Master យើងយើងលេងអីគេយើងលេងអានេះអត់ត្រូវមែនឲ្យយើង Fock យើងលេងអត់ត្រូវយើងលេង Graphic ខ្លាំងខ្លាំងពេក កើតផលឡើងហើយបានតែគាត់ដាក់អញ្ចឹងអាភីជរនអ្នកព្រឺសេរីចាស់មុនមុនអឺអឹមអិចអេហ្នឹងតែមានកាហ្វេវិញគាត់ធ្វើអញ្ចឹងហ្មងហើយតែពេលគាត់ម៉ៃគាត់និយាយគាត់ព្យាយាមអីគេបងគាត់ព្យាយាមថែមអីគេថែមមិតមែនទេដើម្បីឲ្យបានសម្លេងធូមែនទេថែមមិតទៅវាធូទៅសាសថែមមិតវាធូមិនខ្មិចបើគាត់ប្រឹងកាត់ណៃអស់ហ្នឹងតែបត់មកគេអញ្ចែហើយគាត់កាត់ណៃអស់ហើយហ្នឹងតែពេលគាត់ថែមនេះមកអូអេហ្មងធូចូលព្រះយើងដាក់វាណុកម៉ាល់សិនមក ហើយសំឡេងយើងស្ទើរកន្លែងណាខ្វះហ្នឹងតាមយើងធ្វើវាមកມັນល្អជាងយើងថែមមួយនេះមែនទេបាទអញ្ចឹងកន្លែងនេះមួយជាចំណុចតូចដែលយើងមើលរំលងបាទអញ្ចឹងតកតងនឹង vocal mic យើងតកតងនឹង gain កាលណា mic យើងតាំងឬធូឬមានបញ្ហានៅកន្លែងយើងមួយគឺមើល lang វិញបាទ gate យើងខ្ពស់អត់បើកាលណា gate យើងខ្ពស់យើងធ្វើឲ្យ sound យើងចាប់ dark ឬខ ճ ល់ធ្វើឲ្យ sound ហ្នឹងចាប់ dark ឬសំឡេងរំខានច្រើនអញ្ចឹងអញ្ចឹងពេលបងប្អូនប្រើលើ digital ពេលអរត្រងចែក gain កាលណាយើង mood ពេលយើងបើក mixer ទោះបីយើង mood ក៏ដោយយើង mood ហើយឡូយើង mood ហើយខ្ញុំអានេះពេលណាប៉នីមកអូច្តាយច្រើនពេកច្លោមអានេះកាលណាយើង mood ទោះបីយើង mood ប៉ុន្តែសង្ហាយើងនេះពេលយើងនិយាយទៅ load អនយើងបើក gain វាឲ្យយើងដឹងហែដឹងទោះបីយើងមិនថយអានេះក៏នៅតែ load ដែរមែនទេ ចឹងល្អអត់បាទងាយស្រួលអត់ចឹងយើងដឹងអូខេបើយើងបើកไมค์ឲ្យវាត្រូវបើកไมค์ឲ្យវាល្អឲ្យវាត្រូវនឹង gate យើងប្រើកម្រិតណាបងប្អូនតំបងបើកមកយើង mood សិនយើង mood ហើយដើម្បីយើងអត់ចង់ឲ្យទៅលឺក្រៅក្រៅសិនទេយើងចង់ដឹងថាវាឡើងនឹងវា clip out យើង mood ហើយហើយយើងចាប់ដាំបើកអីគេយើងបើក gain យើងបើក gain មកជាមួយសញ្ញាវាតើវាលោតដល់ត្រមណាបាទចាំមើលក្នុងกระដាស់យើងខ្ញុំដាក់ថាម៉េច X32 នេះ B32 ចឹងគេដល់ 10-18d db យឺមើលក្នុងនេះមកគ្រឿងអត់ហើយភ្លើងមានពីរគឺ yellow ហើយនឹងអីគេ green បាទឥឡូវនេះខ្ញុំនិយាយពណ៌អីគេ hello ពណ៌អីគេនេះ green ចា៎ពី green ភ្លើងអីគេទៀត yellow yellow ឲ្យភ្លើងអីគេទៀតចូលអីមិនចូលអីគេទៀតមានមាណពណ៌អាអូនណានោះគេសួរថាភ្លើងឈប់មានមាណពណ៌ក៏ថាមាន4 ហើយគាត់និយាយអត់ដឹងគាត់ធ្វើដូចជាអត់ដឹងអីទាំងអស់ហ្មងណាបាទអញ្ចឹងក្នុងមីកស៊ើយើងមានតែ3ពណ៌ទេលើមីកស៊ើយើងគឺយើងមានអីគេយើងមាន green ក៏មាន green មកយើងចូលគេយេ yellow ហើយចង់និយាយចាញ់ពី yellow ទៅទៅគេពណ៌ពណ៌ក្រហមអញ្ចឹងពេលយើងបើកបើសិនជាវាคลิปរបស់ដាក់ពណ៌ក្រហមយើងយកអត់ហើយ master យើងមួយទៀតដែរបើយើងប្រឹងរញវាពេករហូតដល់វាចាញ់ពណ៌ក្រហមយើងយកអត់ហើយមិនអត់យកបាទវាលើ អញ្ចឹងធ្វើមិនដើម្បីឲ្យកម្លាំងយើងថាចូលបើសិនជាអញ្ចឹងដែរយើងមិនថយទៅវាឮវាអត់ចាញ់ភ្លើងកំហ ோம் ហ្នឹងមែនទេវាអត់មានកម្លាំងហ្នឹងមែនទេបែតើយើងទៅធ្វើមិនក្នុងការបើកវាឲ្យវាចាញ់មកមានកម្លាំងហိုင်းភ្លើងយើងដើរធូបងប្អូនមានដាច់ឆ្ងល់តែហាត់ដែរបានយើងប្រើចេះឆេះអំភ្លីហ៎តើសំអំភ្លីខូចមកហ៎តូចហ៎អឺហាត់ដែរបានយើងប្រើបើចេះឆេះរហូតលេងគេគេឯងដែរឃើញតែឆេះកាកដែរឆេះហ៎មានរឿង3ធំធំទី1អីគេ ទី1តាក់តងនឹងភ្លើងមែនទេបាទតាក់តងនឹងភ្លើងយើងជ ocal ម៉ាស៊ីនយើងវាអត់ស្មើភ្លើងមកវាឡើងចុះឡើងចុះវាអត់ស្មើក៏អាចធ្វើអំ plify យើងចុះឡើងក៏ផ្ទុះទៅគំតែយើងនិយាយថាលើភ្លើងវាស្មើហើយហេតុអីទេបាទយើងលេខចៃមានបញ្ហាសោនអត់ល្អដោយសារអីគេដោយសារក ανα យើងប្រើអំ plify នេះយើងប្រើអំ plify នេះប្លីមរបស់វានេះអា AB យើងនេះយើងអត់ដែរហ៊ានបើកបើចេះទេ បងប្អូនខ្លះគាត់ប្រើពួក CA បើថាអូសេ A ខ្លាំងហ្នឹងសាប់គាត់ដែរហ៊ានបើកមកទាំងអស់ទេគាត់បើកមិនគាត់បើកប៉ុណ្ណេះហើយគាត់ចាប់បានធ្វើមិនទេលើអីគេខនសូលយើងមីកសឺយើងគាត់បើកមិនអានេះ마스터បានអញ្ចឹងគាត់បើក마스터ប៉ុណ្ណេះហើយនេះ volume volume channel ណាតើនរណាគ្នាអញ្ចឹងគាត់គាត់បើកអា volume ណាយតិចទេគំតែអានេះ gain បាទអញ្ចឹងគាត់ប្រឹងលូកហ្គែនមកបាទតទៅគាត់បើកទៅអានេះក៏ខ្ចិបអានេះក៏ខ្ចិបអា Master នេះខ្ចិបដែរអានេះបើកបើកថានុកម៉ោចុះបាទអញ្ចឹងអានេះคลิปហើយហើយតคลิปភ្លីក្នុងចំណាយត្រូវអត់คลิปក្នុងចំណាយទៅគេគាត់ឃើញអាភ្លើងហ្នឹងនេះវាលូតត្រឹមយេឡូឯងតែទាំងអស់គ្នាខ្ញុំជឿថាអាចចាប់អារម្មណ៍ម្ងយេឡូការិនអីអាចចាប់អារម្មណ៍ហ្នឹងមែនទេបាទអញ្ចឹងយុតត្រឹមនេះឬក៏លូតត្រឹមពណ៌ការិនចុះ គាត់ចង់បន្ថែមឲ្យលឺខ្លាំងទៅមុខតិចទៀតគាត់ទៅធ្វើម៉េចគាត់ឲតបន្ថែមនៅលើអាំ plify ហ្នឹងគាត់ធ្វើអីគេគាត់រុញ master ឡើងរុញ master អានេះតើគេទៅ red អាពេលទៅ red ទី1 sound យើងបែកហើយចាប់ដើមមានបញ្ហាបញ្ហាមុនគេអាណាគេអាណាស្រាលទៅមុនគេឯងទៅមុនគេណាគេ egoy ចាំបានចេះនាំនេះក្តៅទៅឯង egoy ដូចឆែតតែ egoy នឹងឯងបាទតោះក្នុងការដែលយើងបើក ក្នុងឡាយសោនបើយើងគិតតែពីលេងឆែកចឹងមកជីវិតយើងលេងមកគិតតែរត់លួយធ្វើតែឧបករណ៍ទេហើយយើងបើកភ្លេងដើម្បីអីអ្នកគិតថាដើម្បីសុបាយហើយបងប្អូនដើម្បីសុបាយចឹងរហូតហ្មងមែនតែបានលួយហើយក្រុមផឹងធ្វើមិនអេះបាទអញ្ចឹងធ្វើមិនដើម្បីឲ្យវាន់យើងលេងទៅយើងប្រើបានគងវងយូលេងទៅយើងអត់ចំណាយលុយជាជួជួច្រើនយើងត្រូវការយល់ពីការបើករបស់វាបាទជាធម្មតាអាំភ្លេគេអាចបើកអញ្ចឹងទេគេបើកមកអស់មកអស់មក បើកមកកប់មកកប់មកបន្តនេះសុបិននេះខ្ញុំបើកក៏អស់អស់ដែរនេះបើកទាំងអស់អត់ទុកទេបាទបើកទាំងអស់ដើម្បីឲ្យសោនវាចេញមកវាធូរតន់នេះហើយយើងលាញលើមីកស៊ើយើងយើងអត់ត្រូវការប្រឹងទេតែអា Master យើងបើកណក់មកល្អអត់ណក់មកធំធម្មតាប៉ុន្តែអា Volume នេះបើកណក់មកល្អអត់ណក់មកធំធម្មតាប៉ុន្តែ Gain យើងជា Gain កាន់តែតិចសោនកាន់តែល្អប៉ុន្តែ Gain កាន់តែតិចទៅធ្វើឲ្យសោនយើងហប់ឬក៏តឹងមែនទេ តើបើយើងបើកអានេះធូរឲ្យអានេះធូរអានេះប្រហែលតើបន្តិចមកសម្លេងយើងវាឆ្លាស់បាត់ហើយគំតែបើយើងលេញអានេះបន្តិចយើងព្រឹងបើក gain នឹងខ្លាំងពេកសោនឹងខូចអត់តែពេលខូចនឹងលូតពយគេផ្អើក្រហមបានអញ្ចឹងនៅលើ mixer digital វាល្អត្រង់ថាទោះបីយើង mute ឥឡូវខ្ញុំ mute អានេះណាខ្ញុំ mute 1 2ខ្ញុំតលាក់លាក់ volume អាឡូ1 2ខ្ញុំឃើញអេឃើញមីលីមិនចុះខ្ញុំបើក gain នាំតាម again check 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 ឃើញឮឡើងហ៎ check check ឃើញអត់ឃើញ clip ហ៎ check check អញ្ចឹងយើងចាប់ដើម halo one one two one check អញ្ចឹងយត់ពេលយើងធ្វើហ៎យើង mute អញ្ចឹងមកយើងអាចនិយាយទៅឮដឹងហ៎យើង okay បែកហ៎បែកចាញ់ពណ៌អត់ចាញ់អញ្ចឹងយើងទៅដើម mute តលាក់មកវិញយើងដកវិញទៅវិញមិនយើងឡើងមកដល់ដល់ clip តែម៉ានຕ້ອງដកម៉ាន -5 យើង clip ហ៎ clip តោះអញ្ចឹងជិះទូទៅជិះព្រើក្នុងតម្លៃលេខប៉ុន្មានអីឡောបាទអញ្ចឹង -18 ចោះក្រុមពណ៌ green 18ឡើងលើតែពណ៌អីគេ yellow ហើយបើឋានរា -5 គឺពណ៌ក្រក្រហមបាទអញ្ចឹងជិះធំដែរខ្ញុំដាក់ក្នុងក្ដារយើងហើយយើងព្រើចន្លោះអីគេ -18 បាទគឺល្អបំផុតក្នុងមេរៀននេះក្នុងមេរៀនខ្ញុំដាក់នេះតោះអូនចូល slide មកនេះ ជ blue... ាវៀងកាត់មកយើងអាចកាត់មកជាវៀងកុំឲ្យសោនយើងទៅឲ្យគេពណ៌ក្រក្រហមត្រឹម yellow បានតែបើ yellow ខ្ពស់ពេកក៏អលល្អដែរបាទបើ yellow យើងឡើងខ្ពស់ពេកហើយជិតចូលក្រហមក៏អលល្អដែរអញ្ចឹងជាយមធ្វើម៉េចឲ្យសោនយើងត្រឹមតែឲ្យគេត្រឹមតែ green ឬក៏ yellow តិចតិចក៏អាចណាស់ទេ master ដូចគ្នាដែរ master យើងព្យាយាមធ្វើម៉េចឲ្យសោនយើងរក្សាឲ្យគេត្រឹមណាត់ចូលក្រហម master ធ្លាប់អ្នកធ្លាប់ព្រើ តែចាប់បាររំ lain នឹងអត់ចាប់បាររំ lain នឹងពួកយើង lain sound ណាប្រចាំពេលមានបញ្ហាយើងដឹង lain ណាដោះស្រាយយើងចេះតែចោតប្រក am ទៅលើភ្លើងម៉ាស៊ីនភ្លើងទីអីមកពីអីទេបាននិយាយតែអញ្ចឹងយើងត្រូវមានមូលហេតុយើងជិះអ្នកគ្រប់គ្រង sound យើងត្រូវយល់លងអាតូចតូចនឹងអញ្ចឹងអានេះมันអាចឲ្យវា clip ទេតោះណាតែបើឡើងលឿងឆ្វែកឆ្វែកចុះឆ្វែកឆ្វែកចុះអត់អីទេមែនទេបាទគំតែសូមគំឲ្យវារហូតដល់ពណ៌ក្រក្រហមតើផលមួយ បងប្អូនយើងច្រើនដែលគាត់ព្រើទៅអត់ត្រូវប៉ុន្តែពេលយើងប្រាប់គាត់ទៅក៏ថាអឺខ្ញុំដើរភ្លេងដល់4ឆ្នាំហើយអូនឯងមកប្រាប់ស្អីនោះអំដារមុនអូនឯងទៀតបាទបងប្អូនធ្លាប់ប្រើមីកស៊ើរសេរីចាស់ហັດឲ្យមកញុំតែងតៃយកមីកស៊ើរសេរីចាស់មកញ៉ៃដល់សារពួកយើងពាកច្រើនគឺអ្នកឆ្លងកាត់អាហ្នឹងចឹងនិយាយទៅស្រួលយល់គ្នាមែនទេបាទស្នេហាក៏ដូចបើយើងនិយាយរឿងណាអត់យល់គ្នាបានិយាយអាណាដែលយល់គ្នាវាលឿនចឹងនេះដូចគ្នាយើងយកអាណាដែលងាយនិយាយទៅឆាប់យ អញ្ចឹងនេះ OMX ខាងដូចក្រួយនេះបងប្អូនដាច់ចំណាំអត់ខ្លួនអោមាន4ទៅហេទៅអត់ OMX អញ្ចឹងអា2ចាញ់មកមានអីគេមាន GQ តែ OMX យើងហៅ PEQ ទេបាទអា2ទៀតចាញ់មកអីគេក៏តាមមានតែ output ទេមែនទេបាទវាអត់មានអានេះទេបាទអញ្ចឹង PEQ ខ្លួននេះអត់មានទេប៉ុន្តែនីលកាយវានេះសំខាន់អត់មីលកាមានប្រហែលមាន2 ແມ່ນនេះបងបាទដល់ពេលយើងប្រើទៅអានោះវត្តឆ្វោកឆ្វោកដល់ពេលអញ្ចឹងអ៊ំចាស់ចាស់គាត់ថាម៉េចកុំឲ្យវាវត្តធ្វើម៉េចគេយកអាដូចប្រមួយលីមកដោតអីគេបាទខាងក្រោយនេះមានរន្ធមួយនេះត្រូវអត់ដោតចូលប៉ាច់អានេះលេងវត្តហីបាទអានេះលកាឈប់វត្តហីអញ្ចឹងវានៅចឹងរហូតងាប់មកកន្លែងហ្នឹងងត់វត្តទេតែសារគាត់សំឡាប់អានេះលកានឹងចោលបីលេងវត្តចេះឲ្យពេលយើងប្រើលេងវត្តហីបើធ្វើអញ្ចឹងដែរគេបកកាត់មកតែអី គេបង្កើតមកដើម្បីឲ្យយើងអីគេឲ្យយើងមើលអាហ្នឹងពីព្រោះនៅលើ XM អត់មានអារថយន្តនេះទេអត់មានភ្លើងនេះអត់មានរត់ដូចគេមកពណ៌អីគេ green yellow red អត់មានទេមែនទេអញ្ចឹងអានេះវាមានវាមាន3ដូចគ្នាកាលណានេះលកាយើងមូលចេះមកថាលើដក18ចុះក្រោមវាពណ៌អីគេពណ៌ green 18ឡើងមកដកត្រឹមអីដកប៉ុន្មានដក5ពណ៌អីគេអាហ្នឹង yellow តទៅពេលអាដក5មកដកអីគេ សោន-សោនអីគេ?ពណ៌ពណ៌ក្រហម។អានឹងគេចែកយើងចង់ដាច់អញ្ចឹងបន្ទាប់ពេលយើងមីកសឺយើងដែលដែលមានអានឹងហ្នឹងហើយយើងនាំវាដោតអានឹងដោតសំឡាប់វាចោល។តែនេះខ្លះទៀតអត់ទេអាមីកសឺសេរីក្រួយក្រួយដាក់អានឡុកក្រួយក្រួយវាមានកុងតាក់បាត់មែនហ៎ក៏មកពីលោតហ្នឹងតែធ្វើម៉េចចុចកុងតាក់មួយមកវាអត់ឃើញអាភ្លើងនឹងលោតទេល្អអត់បាទអញ្ចឹងអាចំណុចហ្នឹងនេះយើងត្រូវដឹងដែលធ្វើសោនយើងមានប៉ាញ់ បញ្ហាចុះយើងតមកស ্লাই ទៀតយើងលើលឿន